ទេហើយសូមបញ្ជាក់ពីចំហថាបើតម្លៃប៉ុណ្ណឹងឈ្មោះប៉ាល់កែបសមាជិកក្រុមប្រឹក្សាខេត្តសូមមិនចូលរួមអនុម័តទេខ្ញុំសូមចូលរួមតិចអានោះបាទសូមសូមអរគុណអាដាមធានខ្ញុំសូមចូលរួមបន្តិចត្រង់ទំព័រទី71 71តារាង2.3គម្រោងសកម្មភាពវិនិយោគខេត្តមានថវិកាគ្រប់គ្រងឆ្នាំ2025 2027ទំព័រទី71តារាងផ្ដេកតារាងទី1ជួសជុលផ្លូវបេតុងមានជើងមួយខ្សែទទឹង3ម៉ែត្រនិងជួសជុលទីតាំងរងចាំមួយកន្លែងចាដីគុនឆាងនៅឃុំបាក់ខ្លងប្រវែង158ម៉ែត្រឃើញថាថវិកាសរុបនៃការជួសជុលផ្លូវបេតុងមានជើងនេះទទឹង3ម៉ែត្របដោយ158ម៉ែត្រវាថវិកាសរុបរហូតដល់1950លានរៀលគិតជាលុយដុល្លារប្រហាក់ប្រហែលនឹង487,500ដុល្លារបើចាយជាការ៉េបើចាយជាការ៉េវា474ម៉ែត្រការ៉េបើចាយជាការ៉េតម្លៃស្មើនឹង1028ដុល្លារក្នុង1ម៉ែត្រការ៉េខ្ញុំគិតថាតម្លៃសំណង់នេះរៀងខ្ពស់បន្តិចអឺបើសិនជាអាចតើអាចបកស្រាយបច្ចេកទេសទេពេលខ្ញុំមើលអត់ច្រើនប្រហែលទេតែឃើញមួយចំណុចនេះកន្លែងចាត់អីគុនឆាងគុនផែនេះវាច្រើនអញ្ចឹងតាមបច្ចេកទេសលោកមានការបកស្រាយទេហើយសូមបញ្ជាក់ពីចំហថាបើតម្លៃប៉ុណ្ណឹងឈ្មោះប៉ាល់កែបសមាជិកក្រុមប្រឹក្សាខេត្តសូមមិនចូលរួមអនុម័តទេនិយាយច្បាស់គឺសូមមិនចូលរួមអនុម័តព្រោះតម្លៃយ៉ាងថ្លៃលុយជាតិជាតិយើងត្រូវការសំលុយតែឃើញលុយហ្នឹងយ៉ាងច្រើនអញ្ចឹងតែបញ្ជាក់ឲ្យចំហខ្ញុំមិនអនុម័តតែដល់លោកទាវ10 17 18អ្នកទៀតអនុម័តនៅទៅទៅរួចតាមទីវិនិយោគនេះតែបើតម្លៃខ្ញុំតម្លៃប៉ុណ្ណឹងឈ្មោះប៉ាល់កែបនេះសូមប្រើសិទ្ធិមិនអនុម័តសូមមានការបកស្រាយឡើងនេះសូមគោរពអរគុណអាដាមធាន រំ